គណៈយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ខិតជិតមកដល់សម្ដេចនាយកនាយករដ្ឋមន្ត្រីហ៊ុនសែនបានមានប្រសាសន៍ថាយើងត្រូវយកអ្នកឃោសនាផ្សាយពាណិជ្ជកម្មធ្វើជាគំរូសម្រាប់បណ្ដាគណៈបកនយោបាយនានានៅកម្ពុជាសម្ដេចនាយកបានបញ្ជាក់ថាអ្នកផ្សាយពាណិជ្ជកម្មមិនដែលបន្តបង្អាប់ផលិតផលរបស់ក្រុមហ៊ុនដទៃនោះទេយើងត្រូវយកអ្នកឃោសនាពាណិជ្ជកម្មធ្វើជាគំរូអ្នកឃោសនាពាណិជ្ជកម្មគឺក្រំតែឃោសនាអំពីទំនិញរបស់ខ្លួនតែប៉ុណ្ណោះតែគេមិនបានបន្តបង្អាប់នៅទំនិញអ្នកដទៃទេការបន្តបង្អាប់ទំនិញអ្នកដទៃឬបេក្ខជននៃបកដទៃវានឹងនាំទៅដល់ចំនួនជៀសមិនផុតព្រោះអ្នកដែលទទួលនៃការប្រមាថអ្នកដែលទទួលនៃការជេរលៀបពកពិតជាគេមិនសុខចិត្តហើយគេប្រើប្រាស់នៅសិទ្ធិរបស់គេដើម្បីប្តឹងដូច្នេះសង្កេតថាបកនយោបាយនានាក៏ដូចជាបេក្ខជនដែលឈរឈ្មោះត្រូវគោរពនៅក្រមសីលធម៌ដែលរៀបចំដោយគណៈកម្មការជាតិរៀបចំការបោះឆ្នោតក៏ដូចជាច្បាប់ស្រីពិបាកនយោបាយផងដែរសម្ដេចតេជោបានបន្តថាយើងត្រូវធ្វើយ៉ាងណាក៏ឲ្យមានចំនួននៅក្នុងដំណាក់កាលនៃយុទ្ធនាការឃោសនាបោះឆ្នោតបើតាមសម្ដេចតេជោដើម្បីជៀសវាងចំនួនរឿងតែមួយគត់គឺកុំប្រមាថនិងកុំជេរឌឺដងគ្នាដូច្នេះអ្នកឃោសនាសូមអួតតែពីខ្លួនឯងទៅបានហើយកុំបង្អាប់អ្នកដទៃសម្ដេចតេជោបានសង្កត់ធ្ងន់ថាការរក្សាភាពស្ងប់ស្ងាត់និងការគោរពគ្នាទៅវិញទៅមកនឹងធ្វើឲ្យសង្គមយើងទទួលបានក្តីសុខមានសុខសន្តិភាពនឹងនាំមកនៅការរីចម្រើនសម្រាប់ទាំងអស់គ្នា